ូនអត់មានភ្លៀងទេនៅក្រៅនេះទៅតាមនឹងភ្លៀងពីណាបណ្ដៃទេនៅឡើយទឹកស្ទឹងឡើយទេសនាគឺជាជើងរបស់នឹងឆ្លងទឹកផងចូលយូរហើយបាទថ្មីនេះដូចព្រៃលើយើងអត់មានយកស្អីទៀតអត់យកអោទៀតបាទបងបងអត់មានដំណឹងទេទៅទឹកមុនបាទក្រុមទីចាំមកបបមកមកបបបបបបជុំមកបបគួនដៃក៏ប៉ុណ្្នឹងហើយមិនធម្មតាទេបើយូរកន្លះម៉ោងទៀតគឺចាប់តែខ្លាំងទៀតឡើងហូតនោះស្រូវនោះនោះបើពីពេញទៅតាមទៀតទៅលើទៀតបាត់